លោកពីកាតជេរីមីត្រូវបានមហាជនខ្មែរស្គាល់តាមរយៈវោហារសាស្ត្រជាភាសាខ្មែរនៅលើទំព័រ Facebook ដែលមានឈ្មោះថាជេរីមីខេស៊ីខ្មែរខាធុនលោកគឺជាមនុស្សម្នាក់ដែលឈឺឆ្អាលរឿងប្រយោជន៍រួមដោយតែងតែបង្ហាញនូវមតិយោបល់របស់ខ្លួនជុំវិញបញ្ហាបរិស្ថាននិងបញ្ហាសង្គមផ្សេងៗទៀតជាច្រើនមកទោះបីជាលោកមិនមែនជាជនជាតិខ្មែរក៏ដោយខ្ញុំមាន hamburger នៅបាត់ដំបងហើយខ្ញុំជួបទេសចរគាត់ថ្ងៃប៉ុន្តែជាទេសចរធម្មតាមិនមែនដូចគាត់ទេហើយពេលខ្ញុំសួរពីអារម្មណ៍សម្រាប់គាត់ពីប្រទេសកម្ពុជាគេថាគ្រប់គ្នាប្រទេសកម្ពុជាល្អស្អាតហើយប្រជាជនខ្មែរចិត្តល្អរីករាយមែនទែនអញ្ចឹងគង់ខ្វល់ពីមនុស្សដូចគាត់គាត់ជាទេសចរប្រភេទតែប៉ុណ្ណឹងអូខេអញ្ចឹងខ្ញុំមកចង់និយាយឆ្លើយពេកខ្ញុំចង់ទុកពេលធ្វើវីដេអូថ្មីហើយវីដេអូថ្មីខ្ញុំចង់និយាយពីផលិតផលខ្មែរនៅប្រទេសបារាំងបាទខ្ញុំគិតថាអានឹងជាជនជាតិបារាំងតែមានភរិយាជាជនជាតិខ្មែរបរិវ័យ40ឆ្នាំរូបនេះបានរៀបរាប់ប្រាប់សារព័ត៌មានថ្មីៗថាមូលហេតុដែលលោកចូលចិត្តនិយាយរឿងរ៉ាវទាំងនេះក៏ព្រោះតែលោកចង់បង្ហាញនូវមតិយោបល់របស់ខ្លួនដើម្បីរួមចំណែកនៅក្នុងការខ្វល់ខ្វាយពីបញ្ហាសង្គមដែលលោកកំពុងតែរស់នៅទីនេះដែរនិងចូលរួមជាផ្នែកមួយនៃដំណោះស្រាយលោកពីកាតជេរីមីដែលតែងតែចាប់ទៅខ្លួនឯងថាជាជនជាតិខ្មែរទាំងដែលគាត់មិនទាន់បានសញ្ជាតិខ្មែរនោះបានអះអាងយ៉ាងដូចនេះថាខ្ញុំបានចេញយោបល់ដោយសារខ្ញុំចូលចិត្តកាពីអ្វីដែលខ្ញុំស្រឡាញ់ហើយគាត់និយាយអក្រោពីប្រទេសកម្ពុជាអញ្ចឹងខ្ញុំចង់ក៏ប្រាប់ពីយោបល់ខ្ញុំដូចគ្នាលោកពីកាតជេរីមីចេះនិយាយនិងសរសេរភាសាខ្មែរបានល្អក្រានបាដែរដើម្បីទំនាក់ទំនងការងារនិងស្វែងយល់ពីវប្បធម៌របស់ប្រជាជនកម្ពុជាខ្ញុំសប្បាយមែនបានមូលដេកខ្មែរសំមៃណាស់មែនលោកខ្ញុំតែស្នេហ៍ស្រលាញ់ខ្មែរមិនថាប្រែសរឡាយមានបងប្អូនស្វាគមន៍រាទេហើយខ្ញុំសូមអរគុណដល់អ្នកទាំងអស់គ្នាដែលទទួលខ្ញុំមកដល់កម្ពុជាសូមប្រជាតែពេលឈិងបត់នេះរួមរីងនិយាយនឹងសបាយតែអរគ្នាសួស្ដីបងប្អូនយុវជននិងជនរួមជាតិនៃកម្ពុជាថ្ងៃនេះខ្ញុំសូមបកស្រាយនឹងសូមរៀបរាប់នឹងសន្តានាជាមួយបងសារ៉ាមីជាជនជាតិបារាំងមករស់លើទឹកដីខ្មែរបងមកលើកសិទ្ធិភាសាខ្មែរឲ្យកាន់តែខ្លាំងគាត់ជាជនបរទេសកាត់ខំពីរីរកចំណេះព្រោះតែចិត្តគាត់នេះចង់ចេះនិយាយភាសាខ្មែរយើងឲ្យកាន់តែខ្លាំងគាត់ស្រឡាញ់បងប្អូនខ្មែរយើងវប្បធម៌ហើយនឹងសិល្បៈនឹងចម្លាក់នឹងមហោបខ្មែរខ្ញុំសប្បាយមែនបានព្រោះតែខ្មែរសំបាយណាស់បែរខ្ញុំតែស្នេហ៍បាទតាមលោកពីកាតជេរីមីលោកបានខិតខំរៀនភាសាខ្មែរតាំងតែពីនៅបារាំងមកម្ល៉េះគឺរៀនតាមរយៈការស្រាវជ្រាវលើអ៊ីនធឺណិតហើយបន្ទាប់ពីចេះនិយាយនិងសរសេរភាសាខ្មែរបានខ្លះហើយនោះលោកក៏បានសម្រេចចិត្តមករកស៊ីនិងរស់នៅប្រទេសកម្ពុជាខ្ញុំសម្រេចចិត្តរស់នៅប្រទេសកម្ពុជាដោយសារការខ្ញុំនៅប្រទេសបារាំងខ្ញុំមានឱកាសដើរលេងស្រុកខ្មែរជាមួយប្រពន្ធខ្ញុំហើយខ្ញុំចាប់អារម្មណ៍ពីវប្បធម៌ខ្មែរទេសភាពស្រស់ស្អាតមហោបឆ្នាញ់និងប្រជាជនរុរីយីមែនទែននិងចិត្តល្អហើយទាំងអស់ហ្នឹងធ្វើឲ្យខ្ញុំចង់រស់នៅប្រទេសកម្ពុជាលោកបន្តយ៉ាងដូចនេះថាបរទេសពីច្រើនប្រាប់ថាខ្មែរមានស្នាមញញឹមរហូតហើយលក្ខណៈវិជ្ជមានរបស់ខ្មែរគឺជាចេះជួយគ្នាពេលមានបញ្ហានិងរុរីយីមែនទែនជាមួយអ្នកដទៃនៅប្រទេសកម្ពុជាក៏មានយុវជនច្រើនដែរហើយពួកគាត់មានទេពកោសល្យច្រើនគ
គួរឲ្យចាប់អារម្មណ៍ហើយលក្ខណៈអាក្រក់ខ្ញុំគិតថាគ្រប់ប្រទេសមានមនុស្សល្អនិងមនុស្សអាក្រក់ដែរអញ្ចឹងនៅទីនេះក៏មានមនុស្សអាក្រក់ខ្ញុំធ្លាប់ឮមានអ្នកលួចអេវ៉ាន់គេនិងអ្នកបោកប្រាទូរស័ព្ទប៉ុន្តែជារឿងធម្មតាគ្រប់ប្រទេសក៏មានដែរក្រៅតែពីឧស្សាហ៍ឡាយនិយាយអំពីផលប្រយោជន៍រួមហើយនោះលោកក៏បានយក Facebook និង YouTube នេះធ្វើជាមធ្យោបាយនៅក្នុងការផ្សព្វផ្សាយពីហាង Burger របស់លោកផងដែរលោកពីកាតជេរីមីគឺជាអ្នកជំនួញម្នាក់ដែលបានចូលមករកស៊ីនិងរស់នៅកម្ពុជាតាំងតែពី4ឆ្នាំមុនមកម្លេះលោកគឺជាម្ចាស់ហាង Burger មួយនៅក្នុងទីរួមខេត្តបាត់ដំបងមានឪពុកគឺជាអ្នកផលិតនំប៉័ងនិងមានហាងនំប៉័ងនៅឯប្រទេសបារាំងទើបបរិះរៀងខ្ពស់រូបនេះមានចំណេះដឹងផ្នែកផលិតនំប៉័ងនិងរបៀបគ្រប់គ្រងហាងពីលោកឪពុករបស់លោករហូតវិវត្តខ្លួនក្លាយទៅជាអ្នកលក់ Burger ដ៏ល្បីឈ្មោះមួយនៅក្នុងខេត្តបាត់ដំបងបាទតាមលោកពីកាតជេរីមីប្រជាជនបារាំងមានទម្លាប់ញ៉ាំនំប៉័ងនិង Burger តាំងតែពីដើមមកហើយដូច្នេះហើយទើបលោកហាក់មិនពិបាកឡើយនៅក្នុងការបើកហាង Burger មួយនេះហើយខ្ញុំក៏មានបទពិសោធន៍ធ្វើម្ហូបដោយសារនៅបារាំងបញ្ញុំជាអ្នកធ្វើនំប៉័ងអញ្ចឹងកញ្ញុំនៅក្មេងខ្ញុំបានជួយគាត់ធ្វើនំប៉័ងនិងធ្វើម្ហូបដែរហើយជាងនេះទៅទៀតលោកថែមទាំងបន្ថែមនៅរសជាតិ Burger កូនកាត់ដោយសារតែគ្រឿងផ្សំមួយចំនួននៅហាងលោកគឺយកផលិតផលពីប្រទេសកម្ពុជាដូចជាការធ្វើទឹកជ្រលក់ដែលមានម្រេចកំពតនិងសាច់គោខ្មែរជាដើមមានរាងខ្ពស់ស្រឡះនិងមានចរិតរស់រាយរាក់ទាក់លោកពីកាត់ជេរីមីបានបញ្ជាក់យ៉ាងដូចនេះខ្ញុំបានបើក Hamburger នៅបាត់ដំបងដោយសារមានភ្ញៀវបរទេសខ្លះអត់ចេះញ៉ាំម្ហូបខ្មែរទេហើយមានយុវជនខ្មែរចង់សាកម្ហូបបារាំងដែរខ្ញុំអត់ទាន់មានកម្រងធ្វើសកម្មថ្មីទេខ្ញុំចង់ជោគជ័យនៅបាត់ដំបងសិនហើយនៅពេលអនាគតចង់បើកអង្គការមួយដើម្បីជួយមនុស្សក្រីក្របាទតាមពិតទៅលោកពីកាតជេរីមីគឺជាអតីតនិស្សិតជំនាញ design នៅឯប្រទេសបារាំងហើយបច្ចុប្បន្នលោកក៏កំពុងធ្វើការងារជំនាញនេះដែរបន្ទាប់ពីទំនេរពីការគ្រប់គ្រងហាងទន្ទឹមនឹងការប្រកបការងារលោកក៏ជាមនុស្សដ៏សកម្មម្នាក់ដែលតែងតែឈឺឆ្អាលពីបញ្ហាពលរដ្ឋកម្ពុជានៅលើបណ្ដាញសង្គមដ៏មានប្រជាប្រិយភាពនេះការជឿជាក់នេះក៏ព្រោះតែលោកស្រឡាញ់ប្រទេសកម្ពុជានិងចង់រស់នៅប្រទេសកម្ពុជាជារៀងរហូតតទៅហើយក្រៅតែពីការបញ្ចេញមតិយោបល់ហើយនោះនៅថ្ងៃខាងមុខលោកក៏ចង់បង្កើតអង្គការសប្បុរសធម៌មួយដើម្បីជួយដល់ពលរដ្ឋក្រីក្រផងដែរពីខ្ញុំរឹមភារីសារព័ត៌មានថ្មីៗ.com